ចាអឺស្ដាប់ការលើកឡើងរបស់លោកពុកាយើងឃើញថាលោកវ៉ាងវិនពេញនេះគឺជាមនុស្សមានឥទ្ធិពលមែនតើមិនត្រឹមតែនៅក្នុងប្រទេសទេក៏មានប្រជាប្រិយភាពលើឆាកអន្តរជាតិផងដែរតើហេតុអ្វីបានជាប្រទេសចិនចាត់មនុស្សដែលជំនាញបែបនេះមកកាន់នៅក្នុងប្រទេសកម្ពុជារបស់យើងអឺកន្លែងនេះមានការតិចៃគ្នាលើជ្រុងនៃការពិភាក្សាជ្រុងទី1គឺថាដោយសារសហរដ្ឋអាមេរិកបាន nominate មានន័យថាតែងតាំងអ្នកការទូតត្រូវមកប្រទេសកម្ពុជាជំនួសអតីតឯកអគ្គរដ្ឋទូតអាមេរិកដែលប្រចាំនៅកម្ពុជាត្រូវចាប់អាណត្តិអ្នកមកថ្មីនេះបានតែងតាំងហើយហើយគាត់គឺជាអ្នកជំនាញខាងផ្នែកកិច្ចការរបស់ប្រទេសចិនហើយគាត់ធ្លាប់ធ្វើគេហៅថាការងារទូតនៅប្រទេសចិនហើយក៏ជំនាញខាងបញ្ហាតៃវ៉ាន់ដែរចា៎ហើយក៏អាស៊ីប៉ាស៊ីហ្វិកយើងនេះជាមួយនឹងវៀតណាមរហូតដល់ចេះភាសាវៀតណាមចេះភាសាចិនស្ទាត់ចម្រៀងតាំងពីខែ1ដើមឆ្នាំនេះមែនតើគឺត្រូវបានតែងតាំងប៉ុន្តែអត់ទាន់បានការអនុម័តគេហៅ endorse ចុងក្រោយពីប្រសិទ្ធភាពសារអមរេចទេអញ្ចឹងលោកវ៉ាងវិនពីននេះត្រូវបានចិននឹងតែងតាំងខែ5តែអត់ទាន់ប្រកាសជាផ្លូវការដល់ខែ6ទេបានប្រកាសជាផ្លូវការហើយខែ7លោកមកតែម្ដងអញ្ចឹងបើយើងមើលព្រឹត្តិការណ៍នេះមានន័យថាចិនគាត់ដើរតាមក្រោយអាមេរិកទេគឺអាមេរិកគាត់ចាប់ដើមមុនតែកន្លែងនេះក៏ចាប់តាមឆ្ងល់ទៀតថាហេតុអីបានជាតែងតាំងទូតថ្មីរបស់អាមេរិកនេះដែលជំនាញអញ្ចឹងតាំងពីខែ1រហូតដល់ឥឡូវនេះខែ7ទៅហើយ7ខែមិនគាត់មិនទាន់មកចា៎អញ្ចឹងក៏មានព័ត៌មានមួយទៀតថាចំណុចទី1មានន័យថាលោកវ៉ាងវិនពីនមកនេះដើម្បីត្រៀមលក្ខណៈមួយហើយជាមួយខាងទូតថ្មីរបស់អាមេរិកដែលជំនាញចិនជំនាញតៃវ៉ាន់ហើយនិងអាស៊ីប៉ាស៊ីហ្វិកនេះប៉ុន្តែមានព័ត៌មានមួយទៀតចុងក្រោយនេះថាទោះបីជាលោកជំនាញអញ្ចឹងក៏ដោយដោយសារពាក្យពេចន៍ទំនួននៃការប្រើប្រាស់ពាក្យពេចន៍របស់ទូតថ្មីដែលត្រូវបានតែងតាំងហ្នឹងគឺដូចជាមិនសូវមានទំនួននេះរឿងស្រាលអញ្ចឹងប្រហែលជាសាររ៉មរិចហ្នឹងប្រសិទ្ធភាពអីប្រហែលជាមានលក្ខណៈហ្នឹងជាព័ត៌មានក្រៅផ្លូវការទេអាចប្រហែលជាពិចារណាត្រូវដូរប្រហែលជាអ្នកខ្លាំងជាងហ្នឹងអ្នកដែលប្រើវោហារសាស្ត្រខ្លាំងជាងហ្នឹងដើម្បីមកទប់ទល់ជាមួយលោកវ៉ាងវិញពីមួយទៀតបាទនេះគឺជាព័ត៌មានក្រៅផ្លូវការទេប៉ុន្តែទន្ទឹមនេះក៏គេសិក្សាថាតាមពិតចិនគាត់មិនបានទៅគិតរឿងតតាំងអីជាឯកអគ្គរដ្ឋទូតអាមេរិកម្នាក់មួយរូបហ្នឹងទេតែងតាំងលោកវ៉ាងមិនពីនមកកម្ពុជានេះដោយសារថាគាត់គឺជាមនុស្សដែលពូកែនៅក្នុងការប្រើប្រាស់ពាក្យពេចន៍ឆ្លើយតបទៅនឹងសារព័ត៌មានឆ្លើយតបទៅនឹងមតិអន្តរជាតិឬគុណឡើងឡើងអញ្ចឹងកម្ពុជាគឺជាភូមិសាស្ត្រនយោបាយមួយដ៏សំខាន់នៅក្នុងអាស៊ីប៉ាស៊ីហ្វិកនេះជាពិសេសគឺអាស៊ីអាគ្នេយ៍តំបន់អាស៊ានយើងនេះក៏ដូចជាជាមួយអាស៊ីខាងកើតយើងមើលមានតាក់ទងជាមួយជប៉ុនមានចិនមានកូរ៉េមានជាមួយខាងឥណ្ឌាអីទាំងអស់មកសេរីអាស៊ីប៉ាស៊ីហ្វិកយើងនេះអញ្ចឹងជាភូមិសាស្ត្រមួយសំខាន់ណាស់ដែលដោយសារថារឿងវាសមុទ្រចិនខាងត្បូងយើងដឹងថាមានប្រទេស4របស់អាស៊ានកំពុងតែឆ្លោះជាមួយចិនចា៎ហើយទន្ទឹមនឹងក៏រឿងបញ្ហាតៃវ៉ាន់ជាមួយចិនផងជាមួយសហរដ្ឋអាមេរិកនេះអញ្ចឹងវាធ្វើឲ្យពីររឿងនេះគឺជារឿងក្តៅរឿងសំខាន់ហើយចុងក្រោយទៀតរឿងបញ្ហារៀមតំបន់រៀមការកសាងដែលយើងកម្ពុជាយើងអភិវឌ្ឍបន្ថែមពីតំបន់រៀមយើងនេះឲ្យទៅជាទំនើបពីមុនវាតូចវាមិនសមទៅនឹងគេហៅថាមូលដ្ឋានតបជើងទឹករបស់កម្ពុជាទេប៉ុន្តែខ្ញុំឃើញក្រោយនេះការអភិវឌ្ឍការពង្រីកហ្នឹងគឺធំសមសមហំហែកនឹងកម្ពុជាដែលនៅក្នុងសម័យកាលហ្នឹងដើម្បីយើងការពារអធិបតេយ្យរបស់កម្ពុជាអញ្ចឹងក្នុងរឿងនេះហើយដែលធ្វើឲ្យសាររអាមេរិកលោកខាងលិចហ្នឹងគឺបន្តគិតថាតើមូលដ្ឋានតបជើងទឹករៀននេះគ
គឺជាចេតនារបស់ចិនជួយឲ្យគាត់នឹងយកធ្វើជាមូលដ្ឋានឬយ៉ាងណាចាអញ្ចឹងយើងឃើញសារព័ត៌មានលោកខាងលិចផ្សាយជាបន្តបន្ទាប់រហូតដល់សារព័ត៌មាននៅក្នុងតំបន់យើងក៏មានផ្សាយច្រើនឲ្យធ្វើឲ្យកម្ពុជានឹងពិបាកទោះបីឆ្លើយតបបដិសេធយ៉ាងណាមេដឹកនាំឆ្លើយតបយ៉ាងណាក៏នៅតែដដែលជាដដែលអញ្ចឹងហើយខ្ញុំគិតថាប្រហែលជាចិនគាត់យល់ឃើញតែរឿងរ៉ាវនៅក្នុងតំបន់នេះគឺពីនេះទៅមុខមិនចប់ទេអញ្ចឹងត្រូវការអ្នកដែលតកែវោហាសាំងយកមកដើម្បីបង្ហាញពីចំហរបស់ចិននៅកម្ពុជានឹងយ៉ាងប៉ុន្តែចំណុចល្អតោះនេះទៅវិញទេចំណុចល្អគឺត្រង់ថាជនជាតិចិនច្រើនគាត់បាននិយាយប្រាប់ខ្ញុំរួមទាំងអ្នកសារព័ត៌មានផងគាត់ថាលោកវ៉ាងវិនពីនមកកម្ពុជានេះគឺជួយកម្ពុជាច្រើនខ្ញុំសួរថាជួយយ៉ាងម៉េចនៅប្រទេសចិនណូណាណាគេថាណាណាគាត់ស្រឡាញ់គាត់ដែរបើគាត់និយាយអីគេជឿមកអ្នកផ្សេងនិយាយគេអត់ជឿទេប៉ុន្តែគាត់និយាយគេជឿអញ្ចឹងពេលដែលគាត់មកដល់កម្ពុជាបើគាត់អំពាវនាវគាត់ប្រាប់ផ្ញើសារទៅកាន់អ្នកវិនិយោគចិនផ្ញើសារទៅកាន់ទេសចរចិនពលរដ្ឋចិនថាមកកម្ពុជាมันមានបញ្ហាអីទេសុវត្ថិភាពសូមអញ្ជើញមកវិនិយោគបើគាត់ហ៊ានជួយប្រើប្រាស់ភាសាបែបនេះប្រជាជនចិនអ្នកវិនិយោគចិនគេនឹងមកនេះគឺចិនគេប្រាប់ខ្ញុំច្រើនគ្នាហើយគេថាអ្នកដែលវោហាសាសដែលនិយាយទៅគេស្ដាប់នៅក្នុងឋានៈខ្ពស់ហ្នឹងធម្មតាប្រធានាធិបតីគឺថាទី1ហើយបន្ទាប់មកលោកវ៉ាងយីការនិយាយរបស់គាត់មុតហ្នឹងក៏គេស្ដាប់ប៉ុន្តែបើប្រជាប្រិយស្ដាប់ហើយគេទុកចិត្តទៀតគេថាទៅជាលោកវ៉ាងវិញពេលនេះទៅវិញអញ្ចឹងខ្ញុំគិតថាចំណុចនេះបើសិនជាអញ្ចឹងមែនវាអាចនឹងជួយកម្ពុជាប៉ុន្តែក៏អាស្រ័យកម្ពុជាយើងធ្វើការជាមួយគាត់យ៉ាងម៉េចការទូតរបស់យើងតាមវិស័យទាំងអស់ធម្មតាថ្នាក់ដឹកនាំលោកបតនឹងហើយក៏ប៉ុន្តែសំខាន់តាមផ្នែកជំនាញមួយមួយនឹងធ្វើការជាមួយគាត់ហ្នឹងហើយកន្លែងនេះនៅថ្ងៃទី19នេះ19ខាងមុខនេះ19កក្កដានេះនឹងមានសម្ពោធដាក់ផ្លូវមហាវិទ្យាល័យស៊ីជីងពីងនេះនៅកម្ពុជាអញ្ចឹងលោកវ៉ាងវិនពីននឹងចេញមុខលើកទី1ជាផ្លូវការតែម្ដងក្នុងនាមជាឯកអគ្គរដ្ឋទូតពេញសិទ្ធិរបស់ចិនដែលលោកនឹងថ្លែងនៅក្នុងវេទិកានោះហើយថ្ងៃ17តាមខ្ញុំដឹងព័ត៌មានក្រៅផ្លូវការ17លោកនឹងជួនសារតាំង2ថ្ងៃក្រោយលោកនឹងចេញជាផ្លូវការអញ្ចឹងចាំមើលយសាររបស់គាត់តើតើគាត់នឹងនិយាយយ៉ាងម៉េចហើយបណ្ដាំសារនឹងវាបញ្ជូនទៅដល់ទីក្រុងប៉េកាំងបញ្ជូនទៅដល់ប្រទេសចិនមួយទាំងមូលដែលមានប្រជាពលរដ្ឋជាង 1,000 លានអ្នកហ្នឹងកម្រិតណាពីព្រោះ social media របស់គាត់អ្វីដែលគាត់និយាយទៅគឺជួនជាចិនគេចាំស្ដាប់នេះសំខាន់ណាស់